krim kong lah ya ane dah ane krim dit kual bat juk bat cung moko lemul tekal dot ang bai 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 tu kain ke kain lo di tik ana ane kla di tik ai ana krim krim di kapai dah ពីឆ្នាំមកពីឆ្នាំក្រោយគឺស្រួលស្លោសំដាមមែនចូលដាក់កូកូលើពីព្រៀបពេញរៀបដៃតាមសាច់បាទនេះគឺតង់បើកភ្លឺហ្នឹងបាទនេះគឺតង់បោះតង់រាវាលមួយកន្លំវិញទៅតែឆ្ងាយរតនៈគ្រីដេកបាន5ឆ្នាំដែរតង់នេះអាចទៅមេមណាបាទនេះគឺអ្នកប្រម៉ាញ់បាទអ្នកប្រម៉ាញ់ប្រម៉ាញ់សត្វគ្រប់ប្រភេទមើលសត្វព្រៃណាគឺមើលមុខគាត់គឺអ្នកប្រម៉ាញ់សត្វព្រៃមិនឆ្លុះបានមួយផងអើគេពេញលិចមកព្រៀតែមែនទេបងប្អូនមិនឆ្លុះទេនិយាយលេងបងប្អូនគឺសាច់ធម្មតានេះសាច់បីសេះមកមកតែឲ្យវិញនិយាយពីថាខ្មែរឆ្កែឲ្យច្បាស់ទេគោត្រឹកអង្គភ្លើងឲ្យដៃអង្គភ្លើងហ្នឹងជូកេងតង់ហឹមបាទតង់បើកពើពើទៅតង់ទៅមើលអូអូហ្នឹងហើយនេះគឺតង់ហើយបាទហើយជាឋានសុខមនោនេះគឺភ្លើងអូយតំណងហើយយើងចាំត្រីយើងម្ដងនេះមកដែរដែរហ្នឹងអូត្រីត្រីញាក់សាច់គឺត្រីមិនបែលលើកនេះដាក់កកាយអាចកូនអីគ្មានក្បីនំបាទគឺការបោះតង់ដំណើរផ្សងព្រេងគឺអញ្ចឹងបាទគឺមានលក្ខណៈបែបកំសត់ខ្លះសបាយខ្លះបាទបុរាណខ្លះសម័យខ្លះគឺអញ្ចឹងបាទមិនលេបផ្សំគ្នាទេមិនកើតទេសបាយទេអានេះគឺយ៉ាអូយបំឆែបអើនោះគឺអូឆ្នាំងបាយអូអូស្ួយថាមកមិនថៃជើងត្រីអើហ្មងហើយឆ្អិនហ្មងត្រីមកមកក្តៅអស់ដាក់អូវាឆ្អិនល្មមតែបាទបើស្រាច់គេដាក់បើតែចាំពឹកឡើងក៏បងតោអាត្រីនឹងបតោយហូមិនកមែនដកមិនតកប៉ងតើមិនត្រូវពីណាទុំនេះត្រូវពីណាទុំតើបោចមកបុកបុកបន្តិចមក